ចាសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាស្រស់ស្អាតខ្លាំងណាស់ស្នាដៃកូនខ្មែរធ្វើសម្រាប់ត្រៀមក្នុងឱកាសបុណ្យអុំទូកខាងមុខនេះឱកាសបុណ្យអុំទូកខាងមុខនេះកំពុងតែជិតមកដល់ហើយដូច្នេះហើយទូទាំងខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាគឺត្រៀមទូកនិងច្រវាដើម្បីត្រៀមអុំប្រកួតនៅក្នុងកម្មវិធីបុណ្យអុំទូកខាងមុខនេះការច្នៃប្រឌិតថ្មីរំលេចទៅដោយតុងជាតិលើច្រវាអុំពិតជាអស្ចារ្យណាស់កូនខ្មែរអាចធ្វើបានស្រឡាញ់និងពេញចិត្តស្នាដៃរបស់ខ្មែររីឯតួទូកវិញរចនាឡើងដោយពូមាសនិងរូបក្បាលនាគនៅឯក្បាលទូកមើលទៅពិតជាប្លែកគឺស្រស់ស្អាតខ្លាំងណាស់ចាពិតជាស្រស់ស្អាតមែនទែនរូបទូកហើយនិងច្រវាអុំនេះចាហើយនៅក្នុងថ្ងៃប្រកួតបុណ្យអុំទូកនេះយើងនឹងបានឃើញទូកស្អាតស្អាតប្លែកៗជាច្រើនទៀតដែលបងប្អូនខ្មែររបស់យើងនឹងយកចូលរួមប្រកួតអុំនៅក្នុងថ្ងៃបុណ្យអុំទូកផងដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកក៏សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា